ជាហ៊ូចិនកីឡាករជម្រើសជាតិថៃជូណាថានដែលបានគប់តុក្កតានិងមេដាយឲ្យទៅអ្នកគាំទ្របែជាបកស្រាយបែបនេះជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនច្បាស់ជាចាំច្បាស់នៅមុខកីឡាករជូណាថានដែលជាក្រុមជម្រើសជាតិបាល់ទាត់ប្រទេសថៃមានអាយុ21ឆ្នាំបានប្រព្រឹត្តទង្វើមិនសមរម្យអសីលធម៌បន្ទាប់ពីទទួលបានមេដាយប្រាក់និងរូបតុក្កតាតំណាងព្រឹត្តិការណ៍ស៊ីហ្គេមប្រចាំកម្ពុជាគប់ទៅខាងក្រៅឲ្យទៅអ្នកគាំទ្របន្ទាប់ពីចាញ់ឥណ្ឌូនេស៊ីបន្ទាប់ពីរឿងរ៉ាវនេះទទួលបានការរិះគន់ជាខ្លាំងមិនថានៅកម្ពុជាថៃក៏ដូចជាប្រទេសផ្សេងនោះទេស្រាប់តែកីឡាករថៃជម្រើសជាតិជូណាថានរូបនេះបានបង្ហោះសម្ដែងនៅលើ IG របស់ខ្លួនថាជុំវិញរឿងគប់តុក្កតានិងមេដាយប្រាក់ស៊ីហ្គេមកាលពីយប់មិញមិនមែនមានចេតនាមិនគោរពការប្រកួតនិងមេដាយដែលទទួលបាននោះទេគឺគ្រាន់តែចង់ផ្ដល់ឲ្យអ្នកគាំទ្រនិងអគុណអ្នកគាំទ្ររបស់គេប៉ុណ្ណោះក្រោយពេលឃើញបង្ហោះបែបនេះក៏មានមហាជនជាច្រើនកាន់តែសើចចំអកខ្លួនខុសហើយបែរជាមិនតួកំហុសសំតោបែរជារោគលេះនិយាយបែបនេះទៅវិញចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា